ចក្រមត្រៀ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 មប្រងព្រៀបប្រកួត Gensburg រាជសីគុណខ្មែរគូអន្តរជាតិលក្ខណៈម៉ារ៉ាតុនដើមពៀនវេចម្រុះរវាងកម្ពុជាបារាំងទឹកទី1 Round 1បាទទឹកទី1 Round 1តែពេលវេលាមិនច្រើនទេតែ3ទឹកទេយកតាត់ជើងក្រោមកែមួយធាក់មួយបាទអត់តន់ចេញដូចគ្នាសំវៀនរៀងសាមតិចមិនជាបញ្ហាចូលមកដៃអូយស្ទាំងឆាបត់មួយទៀតរបស់ស៊ីឡុងឆាមួយដៃរបស់ស៊ីឡុងទៅហើយទៅហើយតត់ជើងក្រោមរបស់ស៊ីឡុងបត់កែមួយទៀតបែកនៅទេបាក់ជិតតត់ជើងក្រោមមួយកាប់គល់រំជួយម៉ែបាទយកយកប្រងបួងឲ្យបត់តត់ជើងក្រោមកាប់គុំមួយធាក់មួយបត់ទៅឲ្យអត់ចេញទេតាជូតតៃអាយសព្រះរៀមមកបាត់ឲ្យលោហិតបត់ទាំងឆាមួយទៀតអាមួយបត់កែងតត់ជើងក្រោមតត់កងស្មងមួយតេះជើងក្រោមមួយចូលកណ្ដាប់ដៃមានលោហិតហូរមកហើយបាត់មកកែងទៀតអត់ចេញអូយមកមកកែងទៀតប្រខណ្ឌពូសិលាបត់កែងមើលរបស់ស៊ីឡុងបាទបៃទាំងលើបៃទាំងក្រោមពេលនេះចូលកណ្ដាប់ដៃបត់កែងរបស់ស៊ីឡុងស្ទាំងឆាបដើរចូលមកទៀតហើយបត់កែងបត់កែងចាប់ជាប់ទៀងចាក់មួយជង្គង់ចាក់ពីរជង្គង់អាស្តុបសិនលោកអញ្ញាកណ្ដាលស្រែកហើយដើរចូលដើរចូលធាក់ទល់មួយរបស់ស៊ីឡុងទឹកមួយផ្ដាច់អត់ទាន់បានទេមួយតើចូលពីរដៃចាក់មួយជង្គង់អាយយចូលដៃអាយយអាមិនលេងទេចូលមួយដៃទៀតចាក់ជង្គង់របស់បង្គោលខៀវទាញមកហើយទាញមកហើយកែងបានមិនបានចាក់ជង្គង់អាយយណែទឹកមួយមានផ្លែមានផ្កាធាក់ទល់មួយជង្គង់របស់បង្គោលខៀវជង្គង់របស់បង្គោលខៀវចាប់រឺតអត់ចាញ់រួចចូលជង្គង់ជង្គង់របស់បង្គោលក្រហមលោកអាញាកណ្ដាលញ៉ែចាញ់មួយសិនបាទបង្គោលខៀវក៏ជាម្ចាស់ខ្សែក្រវ៉ាត់ដែរអត់អាចមើលរំលងបានទេពីរដៃនេះទុកជើងក្រៅមួយទៀតមួយដៃទៀតកែងរបស់ស៊ីឡុងកែងរបស់ស៊ីឡុងកែងរបស់ស៊ីឡុងអឺចាប់ទៅទី1មកអត់ទេតោះឥឡូវទស្សនារូបភាពយន្តបត់កែងមួយរបស់ស៊ីឡុងពីរកែងរបស់ស៊ីឡុងកាប់ជើងក្រោមរបស់បង្គោលខៀវទៅឲ្យសព្រះរាមរបស់ស៊ីឡុងបត់កែងមួយកែងទៀតអូយគាត់នៅទឹកទី1នេះស៊ីឡុងចេញកែងចិត្តកលាស់លៀនមកចូលចាប់ទៅឲ្យមកដៃប៉ាត់របស់មង្គូខៀវឡៃចង់វីវដែរដៃរបស់មង្គូខៀវលឿនមួយកែងទៀតកន្លែងនេះទៅទៀតមកដៃរបស់មង្គូខៀវបាទ
អរគុណអញ្ចឹងបងប្អូនបាទដែលឈរលើកៅអីអធិស្ស្រ័យបងណាបាទអាចអង្គុយលើកៅអីទៅបងបាទព្រោះបងប្អូនយើងខាងក្រោយមើលអត់ឃើញទេបាទអធិស្ស្រ័យ Gatsberg នេះជាសិគុណខ្មែរគូអន្តរជាតិលក្ខណៈម៉ារ៉ាតុនដើមពៀនវេចម្រុះរវាងកម្ពុជាបារាំងទឹកទី2 Round 2 Round 2 ពីដៃឆាក់មួយសអនៅចិត្តមិនធន់ទេអាពីទឹកមួយអបាញ់មិននៅជួខ្សល់លើតវាយទឹកពីយើងអាពេលគេឲ្យវាយប្រមវាយគិតទៅយកអាទៅទៅទុតមួយជើងលោកអាញាកណ្ដាគេផុតទុតមួយជើងទៅជាប់ប្រកັບជើងក្រៅពីស៊ីឡុងកែងបាត់របស់មង្គលក្រហមស៊ីឡុងទៅនេះឯងមង្គលខៀវបាទក្តោងចំោះនឹងចូលមួយដៃពេញរបស់មង្គលខៀវជោគវ៉ាពោះមួយដៃក៏លើប៉ាត់ប៉ាត់ពីរដៃបោះជង្គង់វែងរបស់ស៊ីឡុងទៅនេះដៃចូលពីរដៃអើយចូលមកកែងវិញកែងរបស់មង្គលខៀវកែងរបស់មង្គលក្រមស្រែងទៅកែងមកនោះកែងស្បាក់លើកសួយគុណខ្មែរឡើងដល់កម្រិតពិភពលោកដើរចូលបាទទៅដល់ចូលប៉ាត់ប៉ាត់ពីរដៃសព្រះរៀមកັບជើងក្រោមកັບគល់រុំជួយម៉េចកែងស្ទាំងឆាបរបស់ស៊ីឡុងមង្គលខៀវអត់មានខ្លាចកែងឯងមិនតិចពីរដៃរបស់មង្គលខៀវបីដៃរបស់មង្គលខៀវសព្រះរៀមសងមកវិញដែរយ៉ាចេះដែរបោះជង្គង់វែងចូលកណ្ដាប់ដៃរង្វង់ប្រច័នមួយដៃទៀតរបស់មង្គលខៀវកັບជើងក្រោមទាញចាក់ជង្គង់អាយអើយបាទសំខាន់គាត់ចេះកែងដែរអង្គខៀវតើចូលទៅអីចូលអីទាត់កាត់មួយរបស់ស៊ីឡុងទាត់ជើងក្រោមចូលយកអើយមួយកែងមច្ឆាកលែងខ្លួនទាត់ជើងក្រោមបាត់កែងរបស់ស៊ីឡុងមួយដៃរបស់អង្គខៀវចាប់ជាប់ចាក់ជង្គង់បាទទឹកទី2ហើយចូលពីរដៃរបស់មង្គលខៀវកាប់ជើងក្រោមកាប់គល់រំជួយម៉េចរំលំឬក៏មិនរំលំកាប់មួយទៀតទៅមកភ្លឹបភ្លឹបដូចគ្នាបត់កែងទាត់មួយជើងរបស់មង្គលខៀវសងវិញចង់ចេញកែងមួយទៀតតែអត់ចេញរួចទេវាយកែងបានអត់អត់បានទេចាប់ចាក់ជង្គង់បានអត់អត់ដូចគ្នាអាញាកណ្ដាលបេចេញសិនយកដៃទាត់មួយជើងជាប់ប្រាស់អូស៊ីឡុងកន្លែងនេះបើអត់ប្រាស់វីវធ្ងន់ណាស់បោះមួយជើងបាទបែចេញខ្សែមកហើយបាទលោកអាញាកណ្ដាលសុំពេលបន្តិចសិនចប់ទឹកចប់ទឹកទី2អូណែតាំងពីផ្ដាក់ផ្លូវចូលមួយជើងកាប់សងវិញរូបភាពយឺតមួយកែងរបស់ស៊ីឡុងកែងរបស់បង្គោលខៀវកែងរបស់ស៊ីឡុងកែងរបស់ស៊ីឡុងបោះជង្គង់របស់ស៊ីឡុងមច្ឆាកលែងខ្លួនចូលប៉ាត់តែអត់អីស៊ីឡុងទប់ជាប់កាប់មួយជើងទៀតរបស់បង្គោលខៀវបាទលេងធន់ធន់ដូចគ្នាដែលទឹកចេញក្រៅ
កើតស្បើកនិជ្ជស័យគុណខ្មែរគូអន្តរជាតិលក្ខណៈម៉ារ៉ាតុនដំពីនវគ្គជម្រុះរវាងកម្ពុជាបារាំងទឹកទី3ជាទឹកផ្ដាច់ព្រាត់បាទទឹក Final Round ទី3ដែលជាទឹកផ្ដាច់ព្រាត់ Final Round 2នៅថែមួយដៃថែមួយជើងកັບជើងរកកັບសងវិញរបស់បង្គោលខៀវធាក់តូរបស់ស៊ីឡុង2ដៃមួយកែចងវិញចាប់បង្វិលចាក់បានទេបានមួយជង្គង់ពីខាងក្រោយបាទអ្នកឲ្យទឹករបស់ស៊ីឡុងប្រាប់ថាស្រែកថាចូលវាយចាប់ជើងបានហើយដួលក្រាំងមើលមិនឃើញថាមិនត្រូវ2ដៃសងទៅវិញទៅមកម្នាក់ម្ដាយទាត់ជើងក្រោមរបស់បង្គោលខៀវទាត់សងពីបង្គោលក្រហមចូលទៅឡោកដំរីថ្វាយផ្កាចូលម្ដាយវិញរបស់បង្គោលខៀវចូលម្ដាយពីបង្គោលក្រហមចាក់ជង្គង់ពីបង្គោលខៀវចាក់ជង្គង់ពីបង្គោលខៀវរួចបាត់ហើយលោកអាញាកដាកំពុងតែប្រាប់ថាឲ្យបន្ថែមហើយទុតជើងក្រោមមើលរបស់បង្គោលខៀវបន្លូកចូលទាញមកអត់ដួលអ្នកណាបានមកជង្គង់មុនជង្គង់ខៀវអានោះមកចឹងជង្គង់បង្គោលខៀវជង្គង់បង្គោលខៀវស៊ីឡុងចេញរួចមិនរួចជង្គង់បង្គោលខៀវជង្គង់ខៀវមួយដៃផុតរបស់ស៊ីឡុងធាក់ទូនរបស់ស៊ីឡុងទាត់ជើងក្រោមទៅហើយអ្នកណាវាយជង្គង់បានមុនជង្គង់របស់ស៊ីឡុងហើយមួយយកចូលណែនេះវត្តកន្ទុយវត្តចូលទេអាមកមួយទៀតឬយ៉ាងណាស៊ីឡុងប្រាក់ទុលមួយរបស់ស៊ីឡុងទាត់ជើងក្រោមបោះជង្គង់វែងចូលពីដៃអូចាប់ជាប់ហើយមួយកែងចិត្តចាប់តាំងហើយមួយកែងសងវិញដល់ចូលប្រាក់ទុលមួយអូយអាយយបង្គោលខៀវចូលតាមអីមួយដៃជង្គង់របស់ស៊ីឡុងបង្គោលខៀវនៅតែដើរចូលជង្គង់ហោះដើរចូលពីរដៃសងមួយដៃវិញផុតបាត់ទាត់មួយជើងរបស់ស៊ីឡុងមួយដៃរបស់បង្គោលក្រហមចាប់ទឹកទី3ខៀវឬក៏ក្រហមក្រហមឬក៏ខៀវសូមហោមួយវិញចឹងតាន់ដឹងទេចៅក្រម5រូបជាអ្នកដាក់ពិន្ទុលោកកញ្ញាកដាលត្រៀមទៅលើកដៃបាទប្រធានគណៈវិនិច្ឆ័យលោកចាំសម្រាប់បាទបូកពិន្ទុឲ្យសម្រាប់មើលថាខៀវឬក៏ក្រហមខៀវឬក៏ក្រហមបាទ3ទឹកពេញបាទស្វាត់ស្វាញសម្រាប់អ្នកទាំងពីរល្អដូចគ្នា
បាទនិយាយពីប្រគល់ខៀវអត់មានញញើតកែងបាទរបស់ស៊ីឡុងបាទកាប់ទៅកាប់មកកាប់ទៅកាប់មកបាទភីច្រើនជានេះរូបភីយឺតបាទទាត់ជើងក្រៅមួយបាទពីកឡាកោក្រៅកាប់គល់រំលំដើមកន្លែងនេះផឹងបាទចូលហើយបាទបោះជង្គង់របស់បាទស៊ីឡុងបាទចូលដៃរបស់ស៊ីឡុងកន្លែងនេះផត់កាប់មកឯងពីក្រៅនេះលោកអញ្ញាកណ្ដាប្រាប់ថាកុំនេះកន្លែងនេះចូលមកដៃរបស់កឡាកោបងគុលឃីវចង់វីវអូកាច់ទម្លាក់មួយទៀតបាទចប់ទឹកល្មមបាទតើកម្ពុជាឬមួយក៏កីឡាករមកពីប្រទេសអ៊ុយក្រែនដែលជាអ្នកឡើងទៅកាន់ជុំទី2ដណ្ដើមនៅពានរង្វាន់បាទពីកម្មវិធី Gainsbeck រាជសីគុណខ្មែរបាទដែលធ្វើការផ្សាយចេញពីបាទទឹកដីនៃក្រុងសៀមរាបបាទទឹកដីអច្ឆរិយៈបាទអញ្ចឹងបាទគ្រប់គណៈថាបតីបាទមួយសិនមុននឹងចាប់ដើមនៃការលើកដៃបាទសម្រាប់កីឡាកររបស់យើងទាំងពីររួមខ្ញុំបាទក៏សូមប្រកាសទូនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការចាសសូមអរគុណកីឡាករបងកុលខៀវអិនត្រីមែនសិនស៊ីវអ្នកកីឡាករបងកុលក្រហមដោយបន្ទូ